យន្ត othor ចក្រភពអង់គ្លេសបានបញ្ចេញរបាយការណ៍ចុងក្រោយរបស់ខ្លួនក្រ ாய் ពីបានធ្វើការបកសរុបនិងប្រៀបធៀបស្ថានភាពកូវីដ -19 ថាហានិភ័យនៃការចូលសម្រាប់មន្ទីរពេទ្យបុងកលាងដោយមានរោគបំផ្លាញថ្មីអូមីក្រុងគឺស្មើនឹងមួយភាគ3នៃហានិភ័យដែលបុងកលាងដោយមានរោគបំផ្លាញខ្លួន data នេះបើយតាមការចេញផ្សាយដោយសារព័ត៌មាន CGTN នាថ្ងៃទី1ខែមករាឆ្នាំ2022ការបញ្ចេញរបាយការណ៍លើនេះបានកាត់ មានឡើងក្រោយពីអាញាធិអអង់គ្លេសបានធ្វើការប្រៀបធៀបទៅលើចំនួននៃអ្នកឆ្លងវីរុសទាំងពីរប្រភេទនេះចំនួនជាង1លានករណីនៅក្នុងរយៈពេលប្រហែលសប្តាហ៍ចុងក្រោយនេះវាបានខុសពីការរកឃើញនៅสหรัฐอเมริกาនិង ஆப்பிரிக்க ខាងត្បូងនោះឡើយដោយក្រុមអ្នកស្រាវជ្រាវវិទ្យាសាស្ត្របានអះអាងថាអូមីក្រុងអាចจำลองបានយ៉ាងលឿនរหัสជាង data ប៉ុន្តែអត្រាចូលសម្រាប់មន្ត្រីពេទ្យបងកលាងដោយវីរុសបំផ្លាញថ្មីនេះគឺនៅទាបជាង data ប៉ុន្តែពួក មិនទាន់អាចបញ្ជាក់អំពីភាគរយជាក់លាក់នោះឡើយយ៉ាងណាក៏ដោយការបញ្ចេញទិន្នន័យជាក់ស្ដែងអំពីភាគរយនៃហានិភ័យបងកកឡើងដោយអូមីក្រុងបើធៀបនឹងដាតាដោយចក្រភពអង់គ្លេសពេលនេះគឺជាលើកទីមួយហើយសម្រាប់ពិភពលោកដែលកំពុងប្រឈមមុខនឹងករណីឆ្លងអូមីក្រុងយ៉ាងគំហុកនោះចក្រភពអង់គ្លេសកាលពីយប់ថ្ងៃទី31ខែធ្នូឆ្នាំ2021ក៏បានប្រកាសអំពីការរកឃើញករណីឆ្លងកូវីដ -19 ថ្មីៗរហូតដល់ទៅ 1,859,546ករណីផងដែរលេខនោះរយៈពេល24ម៉ោងនឹងជិការបំបាច់កំណត់ត្រាໃນការឆ្លងជំងឺនេះខ្ពស់បំផុតក្នុង1ថ្ងៃសម្រាប់រយៈពេល3ថ្ងៃជាប់ៗគ្នា